សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសារប៉ុន្មានឃ្លារបស់បងប្រុស DJ Lion ឮហើយស្ទើរតបទឹកភ្នែកមិនជាប់ក្រោយបងប្រុសត្រូវគេចាប់ខ្លួនក្រោយពី DJ Lion ត្រូវបានប៉ូលីសឃាត់ខ្លួនករណីពាក់ព័ន្ធគ្រឿងញៀន71គីឡូក្រាមកាលពីថ្ងៃពុធទី19ខែធ្នូឆ្នាំ2018នៅក្នុងមជ្ឈមណ្ឌលកំសាន្តរកមកធ្វើឲ្យបងប្រុសរបស់លោកបានបញ្ចេញសារមួយសរសេររៀបរាប់ទាំងក្តុកក្តួលក្នុងចិត្តតាមរយៈគណនី Facebook មានឈ្មោះថា Sky MC ដែលបានរៀបរាប់ថាបន្ទាប់ពីម៉ាក់ចែកឋានទៅខ្ញុំមានតែបងម្នាក់ទេដែលតែងតែប្រដៅណែនាំខ្ញុំហើយក៏មានតែបងប្រុសម្នាក់ទេដែលខ្ញុំអាចចែករំលែករឿងរ៉ាវក្នុងចិត្តឲ្យបងបានដឹងនៅពេលដែលខ្ញុំមានបញ្ហាដែលមិនអាចប្រាប់នរណាបានតែពេលនេះខ្ញុំមិនមានបងនៅក្បែរទៀតទេហេតុអ្វីបងមិនព្រមស្ដាប់ខ្ញុំនៅសល់តែប៉ុន្មានថ្ងៃទៀតទេដល់ថ្ងៃខួបគម្រប់6ឆ្នាំរបស់ម៉ាក់ហើយតើឲ្យខ្ញុំប្រាប់ម៉ាក់ថាម៉េចទៅពេលប៉ុន្មានឃ្លាទាំងនេះឮហើយពិតជាមានអារម្មណ៍ថាឈឺចាប់ផងសោកស្ដាយផងព្រោះជាបងតែងតែណែនាំប្អូនតែពេលនេះត្រូវបានប្អូនណែនាំតែមិនព្រមស្ដាប់ប្អូនទៀតគឺទើបធ្វើឲ្យមានរឿងបែបនេះកើតឡើងក៏មិនដឹងថានិយាយជាមួយនឹងសម្ដីថាម៉េចព្រោះចិត្តដល់ថ្ងៃខួបគម្រប់6ឆ្នាំនៃការស្លាប់របស់ម្ដាយផងគូបញ្ជាក់ផងដែរថាអតីតពិធីករល្បីប្រចាំស្ថានីយ៍ទូរទស្សន៍នៅក្នុងស្រុកមួយគឺលោកហែមបូរិនដែលមានឈ្មោះហៅក្រៅថា DJ Lion ព្រមទាំងបពួក3នាក់ទៀតត្រូវបាននគរបាលមន្ទីរប្រឆាំងគ្រឿងញៀនបានធ្វើការឃាត់ខ្លួនពាក់ព័ន្ធនឹងការជួញដូរថ្នាំញៀន71គីឡូក្រាមកាលពីថ្ងៃពុធទី19ខែធ្នូឆ្នាំ2018នៅក្នុងមជ្ឈមណ្ឌលកំសាន្តរងចាគឺពាក្យប៉ុន្មានម៉ាត់នេះបានធ្វើឲ្យបងប្អូនយើងជាច្រើនគឺក្តុកក្តួលក្នុងចិត្តពីព្រោះថាបងប្រុសរបស់លោក DJ Lion បានសរសេររៀបរាប់នៅក្នុងគណនី Facebook របស់ខ្លួនថាគឺជិតដល់ថ្ងៃគម្រប់ខួប6ឆ្នាំនៃការស្លាប់របស់ម្ដាយគាត់ហើយហើយគាត់មិនដឹងថារៀបរាប់ប្រាប់ម្ដាយគាត់យ៉ាងម៉េចនោះទេដោយបងប្រុសរបស់ខ្លួនបានជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រួញៀនហើយបងប្អូនក៏បានណែនាំដល់បងប្រុសហើយតែមិនព្រមស្ដាប់នេះគឺជាលទ្ធផលមួយដែលគាត់ទទួលបានវាគឺជារឿងមួយដែលយើងនឹកស្មានមិនដល់ថាពិធីករដ៏ល្បីឈ្មោះលោក DJ Lion គឺមានអ្នកស្គាល់គាត់ជាច្រើនមែនទែនហើយបែរជាប្រព្រឹត្តអំពើដែលសង្គមស្អប់ខ្ពើមទៅវិញចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា